ពិតជាអស្ចារ្យខ្លាំងណាស់កម្ពុជាបានផ្ដល់ម៉ាស់ចំនួន300,000រួមជាមួយនឹងឈុតការពារជំងឺដោយវីរុសកូវីដ -19 ចំនួន1,500ឈុតសម្រាប់ប្រទេសចិនបាទកាលពីថ្ងៃម្សិលមិញនេះអញ្ចឹងយើងខ្ញុំនឹងធ្វើការជម្រាបជូននេះព័ត៌មានតាក់ទងជាមួយនឹងការផ្ដល់ជំនួយជាសម្ភារៈម៉ាស់ចំនួន300,000ក៏ដូចជាឈុតសម្លៀកបំពាក់របស់គ្រូពេទ្យចំនួន1,500ឈុតទៅដល់ប្រទេសចិនបាទកាលពីថ្ងៃច័ន្ទម្សិលមិញនេះកម្ពុជាបានផ្ដល់ជំនួយជាសម្ភារៈដើម្បីប្រយុទ្ធប្រឆាំងនឹងជំងឺឆ្លងវីរុស COVID-19 ដែលមានម៉ាស់និងឈុតការពារជំងឺទៅកាន់ប្រទេសចិនដែលជាប្រទេសប្រភពនៃជំងឺឆ្លងមួយនេះរដ្ឋមន្ត្រីក្រសួងការពារជាតិកម្ពុជាគឺលោកទៀបាញ់ជាមួយនឹងលោកហ្វាងវិនទៀនបាទអគ្គរដ្ឋទូតចិនប្រចាំប្រទេសកម្ពុជាបានចូលរួមក្នុងពិធីប្រគល់និងទទួលសម្ភារៈទប់ស្កាត់វីរុសកូវីដ -19 ឬក៏ COVID-19 ដែលមានដូចជាម៉ាស់ចំនួន300,000រួមជាមួយនឹងឈុតការពារវីរុសចំនួន1,500ទៅដល់ភាគីកាលពីថ្ងៃទី2ខែមីនាឆ្នាំ2020កន្លងទៅនេះរដ្ឋមន្ត្រីក្រសួងការពារជាតិលោកទៀបាញ់បានប្រាប់ខាងបណ្ដាញសារព័ត៌មាន VOA នៅល្ងាចថ្ងៃអង្គារនេះផងដែរថានេះគឺជាសញ្ញាចិត្តតិចតួចរបស់ក្រសួងនៅក្នុងការចែករំលែកតាមលទ្ធភាពរបស់កម្ពុជានៅពេលដែលប្រទេសកម្ពុជាបាទជាពិសេសគឺនៅពេលដែលប្រទេសចិនកំពុងតែជួបទុក្ខលំបាកនៃជំងឺឆ្លងដល់បាទដល់សំខាន់បាទក៏ដូចជាដល់កាចសាហាវមួយនេះលោកក៏បានមានប្រសាសន៍ផងដែរថាជួយគ្នាមិនថាអ្នកមានអ្នកក្រជាធំនោះទេបើគឺកិច្ចការដែលចែករំលែកនិងជួយនៅក្នុងមនុស្សធម៌ម្យ៉ាងទៀតគឺជួយចែករំលែកនៅក្នុងគ្រាលំបាកដូចគ្នាកម្រិតណាគឺតំណាងឲ្យទឹកចិត្តនោះទេបាទលោកទៀបាញ់បានបន្ថែមផងដែរថាឥឡូវនេះមួយជំហាននឹងគឺលទ្ធភាពរបស់យើងមានតែប៉ុណ្ណឹងក៏ទប់ប៉ុណ្ណឹងទៅបាទប៉ុណ្ណឹងសិនបន្តទៅទៀតចាំខ្ញុំគិតគូរទៀតតាមលទ្ធភាពយ៉ាងណាដែលយើងអាចជួយទៅបានស្ថានទូតចិនប្រចាំប្រទេសកម្ពុជាបានសរសេរនៅលើគណនី Facebook របស់ខ្លួនកាលពីថ្ងៃច័ន្ទផងដែរថាបាទនេះបានបង្ហាញអំពីមិត្តភាពដ៏សែនជ្រាលជ្រៅបំផុតរបស់កងទ័ពយោធាខេមរៈភូមិន្ទកម្ពុជាជូនចំពោះកងទ័ពរំដោះបាទរំដោះប្រជាជនចិនគឺជាការលើកទឹកចិត្តនិងស្មារតីដ៏ធំធេងបំផុតនៅក្នុងកិច្ចជំនះវីរុសមួយនេះជូនទៅដល់ប្រជាពលរដ្ឋរបស់ចិនការប្រគល់ជំនួយជាសម្ភារៈការពារឆ្លងវីរុស COVID-19 នេះបានធ្វើឡើងបន្ទាប់ពីវីរុសមួយនេះបានចម្លងនិងសម្លាប់ប្រជាជននៅក្នុងប្រទេសចិនរាប់ម៉ឺននាក់តាំងពីចុងខែមករាកន្លងទៅនេះមកទល់នឹងពេលនេះជំងឺ COVID-19 បានរាលដាលទៅកាន់បណ្ដាប្រទេសផ្សេងៗជាង70ប្រទេសដូចជាប្រទេសកូរ៉េខាងត្បូងប្រទេសជប៉ុនសហរដ្ឋអាមេរិកនិងបណ្ដាប្រទេសអឺរ៉ុបមួយចំនួនដូចជាអ៊ីតាលីជាដើមចាប់តាំងពីមានផ្ទុះវីរុស COVID-19 នៅក្នុងទីក្រុងហ្វូហាននាយករដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនសែនបានប្រកាសថាកម្ពុជានឹងមិនបិទជើងហោះហើររបស់ខ្លួនរវាងប្រទេសកម្ពុជានិងចិននោះឡើយហើយក៏មិនជម្លៀសពលរដ្ឋខ្មែរដែលកំពុងស្ថិតនៅទីក្រុងហ្វូហានបាទនៅក្នុងខេត្តហូប៉េប្រទេសចិននោះផងដែរលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានទៅទស្សនកិច្ចនៅទីក្រុងប៉េកាំងប្រទេសចិនកាលពីដើមខែកុម្ភៈនេះដើម្បីបញ្ជាក់ពីជំហររបស់ខ្លួនជាមួយនឹងប្រទេសចិននៅក្នុងគ្រាដែលប្រទេសកម្ពុជាជួបការលំបាកកិត្តិកម្មថ្ងៃទី2ខែមីនា
មានករណីវីរុស COVID-19 គឺឆ្លងទៅកាន់មនុស្សជាង 90,000 នាក់ទូទាំងសកលលោកហើយចំនួន 3,000 នាក់បានបាត់បង់អាយុជីវិតនេះបើយោងតាមរបាយការណ៍របស់អង្គការសុខាភិបាលពិភពលោក WHO បាទចឹងយើងឃើញហើយថាអ្នកឆ្លងគឺជាង 90,000 នាក់ទៅហើយហើយចំនួនអ្នកស្លាប់បណ្ដាប្រទេសផ្សេងៗក៏ដូចជាប្រទេសចិនគឺអ្នកស្លាប់មានការកើនឡើងរហូតដល់ជាង 3,000 នាក់បាទហើយចឹងយើងឃើញថាប្រទេសកម្ពុជាយើងបើគិតមកទល់ពេលនេះគឺមិនទាន់មានអ្នកឆ្លងម្នាក់នៅឡើយបាទពិតជាអស្ចារ្យមែនទែនដែលឃើញថាប្រទេសកូរ៉េខាងត្បូងក៏ប្រកាសអាសន្នបាទដែលប្រទេសកូរ៉េខាងត្បូងនឹងមានអ្នកឆ្លងរាប់ពាន់នាក់បាទហើយយើងឃើញថាបន្តពីប្រទេសចិនហ្នឹងគឺបាទគឺប្រទេសកូរ៉េខាងត្បូងហ្នឹងឯងហើយចំណែកឯវៀតណាមថៃវិញក៏មានអ្នកឆ្លងករណី COVID-19 ហ្នឹងគឺមានការកើនឡើងច្រើនផងដែរបាទខុសប្លែកទៅកម្ពុជាមានតែម្នាក់បាទគឺជនជាតិចិនកាលពីដំបូងនោះឥឡូវនេះគឺជាសះស្បើយទៅហើយហើយបន្តមកទៀតគឺមិនមាននរណាម្នាក់ឆ្លងនោះទេបាទអញ្ចឹងយើងឃើញថានេះគឺជាភាពអស្ចារ្យមួយដែរដែលកម្ពុជាយើងអាចរក្សាគោលជំហរក៏ដូចជារក្សាការមិនឆ្លងបើមានន័យថាការពារបានល្អដោយមិនមានប្រជាពលរដ្ឋខ្មែរយើងឆ្លងនោះទេហើយជាពិសេសគឺមានការជួយទៅដល់ប្រទេសចិនថែមទៀតតកតងជាមួយនឹងការជួយដោយចែកជូនម៉ាស់បាត់ការឧបត្ថម្ភម៉ាស់ចំនួន300,000ម៉ាស់ក៏ដូចជាខោអាវពេទ្យនឹងចំនួន 1,500 សម្រាប់ទៅដល់គ្រូពេទ្យរបស់ប្រទេសចិនដើម្បីការពារស្លៀកពាក់បាត់នៅរោគដ៏កាចសាហាវមួយនេះអញ្ចឹងរឿងរ៉ាវព័ត៌មានមួយនេះយើងខ្ញុំក៏សូមបញ្ចប់អរគុណច្រើនសម្រាប់ការតាមដានចុងក្រោយសូមកុំភ្លេចជួយចុចពាក្យ Subscribe ក៏ដូចជាចុចលើសញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានវីដេអូថ្មីៗមុនគេពី Channel យើងខ្ញុំសូមអរគុណសូមជម្រាបលា